បាទយកខ្លាំងមែនអូស្ត្រាលីបានបន្ទັ້ງដោយห้ามការជួបជុំគ្នាពី2ឆ្នាំហើយអ្នកល្មើសនឹងច្បាប់ត្រូវ phạt ពីនៅជាប្រាក់ឬចាប់ដាក់គុក Tanam ទูลទូออนไลน์ដំឡើងគេនៅកម្ពុជាជាងអ្នកកូន T base aloe vera សម្រាប់ស្បែកស្អាតសុខភាពល្អ រដ្ឋដែលមានប្រជាជនរស់នៅចរើនជាងគេបំផុតរបស់អូស្ត្រាលីនឹងរដ្ឋបັດការប្រមោផ្ដុំឬការជួបជុំមនុស្សចាប់ពី២នាក់ឡើងទៅចាប់ពីពេលកណ្ដាលយប់ថ្ងៃច័ន្ទនេះជាផ្នែកមួយនៃវិធានការថ្មីដែលបានបញ្ថយលើបឿននៃអត្រាឆ្លងជំងឺកូវីដ -19 ដែលបានចម្លងដោយមនុស្សចរើនជាង4200នាក់ហើយទូទាំងប្រទេសមួយនេះនេះបតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅព្រឹកថ្ងៃច័ន្ទទី30ខែមីនី។ ឆ្នាំ2020រដ្ឋ New South Wales និងរដ្ឋ Victoria នឹងតម្រូវឲ្យប្រជាជនថត់នៅក្នុងផ្ទះហើយអាចចេញក្រៅបានក្នុងករណីចាំបាច់តែប៉ុណ្ណោះរីឯការជួបជុំគ្នាចាប់ពីមនុស្ស2នាក់ឡើងទៅត្រូវបានហាមឃាត់ផងដែរលើកឡើងតែក្រុមមនុស្សមកពីសមាជិកគ្រួសារតែមួយមួយយ៉ាងវិញទៀតអាជ្ញាធររដ្ឋ Victoria នឹងផាកពីនៅជាប្រាក់984ដុល្លារឬដាក់ពន្ធនាគារចំពោះអ្នកដែលបំពានលើវិធានការនេះ គណៈអ្នកត្រឡប់មកពីបរទេសនឹងត្រូវដាក់ឲ្យដាច់ដោយឡែក២គេរយៈពេល14ថ្ងៃក្រោមការពីនិត្យពីសំណាក់អាជ្ញាធរអូស្ត្រាលីកិត្តិកម្មថ្ងៃអាទិត្យម្សិលមិញអូស្ត្រាលីមានឆ្លង COVID-19 ចំនួន4200អ្នកក្នុងនោះ17អ្នកបានស្លាប់ហើយរដ្ឋ New South Wales និងរដ្ឋ Victoria មានករណីឆ្លងច្រើនជាងគេបំផុតនៅក្នុងករណីឆ្លងសរុបទូទាំងប្រទេសខ្ញុំបាទសម្តែងពីទូទស្សន៍អនឡាញ TNM ជាញញាណាគូន T-base aloe vera សម្រាប់សម្អាតសុខភាពល្អ